Cioè, che lei fa tre. ខ្ញុំមូវីមូវីខ្ញុំចង់ថតនេះខ្ញុំមិនមែនវាសូនណាអូខេខ្ញុំមកមុនដេស្រីឬក៏មិនខាតទីទៅតែប្រកួតអូនអូខេអញ្ចឹងឆាឡេនហ្នឹងគឺតម្រូវឆាឡេនពូយើងជាធីមជាមួយនឹងខាងធីមថបវ៉ែដែលតម្រូវពួកគាត់ជីឡានបុកគ្នានឹងឲ្យឲ្យក្នុងឡានបុកនេះហ្នឹងគឺតម្រូវពួកគាត់ជីឡានបុកបាល់បញ្ចូលទីរៀងខ្លួនក្នុងរយៈពេល10នាទីអញ្ចឹងក្នុងរយៈពេល10នាទីហ្នឹងធីមមួយណាដែលគាត់បុកបាល់ចូលបានច្រើនជាងគេ
ឆ្លងហើយពួកខ្ញុំលេងឆ្លងហើយកំលែងកមិនកាំងក៏មកយើងនឹងជួបគ្នានៅសប្តាហ៍ក្រោយ